ធ្វើការជាមួយតកែប្រហែលឆ្នាំខ្ញុំចេះតែឆ្ងល់តកែខ្ញុំគាត់មិនសល់ជាសម្បត្តិដាំបន្លែច្រើនខ្លាំងដូចតកែផ្សេងផ្សេងក្បែរកន្លែងធ្វើការនេះខ្ញុំទេធ្វើការនៅកន្លែងគេផ្សេងគ្រាន់តែខ្ញុំដកស្បៃហើយអញ្ចឹងគឺដឹងតែដីគេភ្ជួររាស់ដាំភ្លាមៗហ្មងតែកន្លែងតកែខ្ញុំវិញដកហើយអញ្ចឹងប្រហែលជាយូរថ្ងៃបានឲ្យកូនចៅគាត់កាយដីអីដើម្បីដាំអញ្ចឹងទៅរបស់គាត់គឺគាត់ដាំទាំងអស់អញ្ចឹងទៅហើយកន្លែងការងារខ្ញុំអត់មានបន្លែចម្រុះច្រើនទេបងប្អូនបើថាដាំខ្ទឹមសត្វគ្រប់រងងារជាប្រចាំថ្ងៃហ្នឹងគឺភ្នាក់ច្រើនគាត់ស្វែងប្រុសមេការនៅកន្លែងការងាររបស់នាងខ្ញុំគាត់មិនសើចោះមកមើលច្រើនស្ដីបន្ទោសឲ្យកូនចៅច្រើនទេបងប្អូនហើយមើលទៅដូចគាត់ធម្មតាធ្វើការបាត់មុខតកែយូរអញ្ចឹងស៊ូរហូតតកែគាត់ទៅលេងក្រៅប្រទេសហេអញ្ចឹងទៅប៉ុន្តែគាត់នៅតែបានបន្លែរបស់គាត់បងប្អូនអើយនិយាយពីថាគាត់ដាក់ខ្ទឹមត្រូវប៉ាន់ខ្ទឹមអញ្ចឹងទៅនិយាយទៅដូចគាត់ចេះមើលគ្រូទាយហ្មងទេខ្ញុំឆ្ងល់គាត់ជំនឿជាកេរមិនដឹងថាគាត់ចេះមើលហងសុយឬមួយកម៉ែហ្មងទេបងប្អូនប៉ុន្តែអ្វីដែលនាងខ្ញុំនៅជាមួយគាត់ច្រើនឆ្នាំបន្លែគាត់អត់ដែរបានថោកទេភាគច្រើនគាត់កន្លែងគាត់គឺបានតម្លៃថ្លៃហើយបើគាត់ដាំខ្ទឹមអីអញ្ចឹងខ្ទឹមបានថ្លៃរបស់គាត់អញ្ចឹងទៅបើថាគាត់ដូរដាក់បន្លែអីផ្សេងថ្លៃរបស់គាត់និយាយទៅគាត់បានមួយក្ដាំម្ដងរបស់គាត់លុយរាប់ម៉ឺនដុល្លារដែរអញ្ចឹងតសាទឹកចិត្តតកែនាងខ្ញុំមកបងប្អូនហើយមិនសល់ជាស្ដីបន្ទោសឲ្យពួកខ្ញុំច្រើនទេប៉ុន្តែការងារបន្លែប្លុករបស់គាត់នៅតែបានថ្លៃហើយដូចខ្ទឹមនេះអញ្ចឹងនិយាយពីថាខ្ចលវិញរ៉េខូចអស់ហើយតកែនាងខ្ញុំនៅតរោម៉ូចដាក់អាចង់អាបាច់អាធំធំមកបងប្អូនគេចង់អាធំធំប្រភេទនេះគេយកទៅធ្វើថេផាលដាំបតអញ្ចឹងណាហើយម្ដុំនេះគឺតម្លៃ3500វ៉ុនអាហ្នឹងខ្ញុំសួរតកែស្រីរបស់ខ្ញុំបងប្អូនគិតមើលទៅគាត់មានតែចោលណាទោះជាខូចវិចវ៉ាច់មិនក៏គាត់នៅតែដកយកទៅលក់នៅទីផ្សារបានពួកគាត់មានម៉ួយអាដុំធំអញ្ចឹងថ្ងៃនេះនិយាយពីភ្លៀងអើយភ្លៀងបងប្អូនណាដល់ពេលពួកខ្ញុំដកខ្ទឹមបានភ្លៀងអញ្ចឹងទៅរៀងតែជាសាច់ដែរតែជាមុខដែរបើថាក្តៅខ្លាំងព្រោះអីយើងដកស្លឹកខ្ទឹមនេះវារៀងចំហាយក្តៅផ្សាភ្នែកបើសិនបើយើងក្តៅខ្លាំងវាឈួលមុខដែរអញ្ចឹងណាបងប្អូនដកអាដុំធំធំនេះប្រហែលជា2 3ថ្ងៃហើយបងប្អូនអើយប៉ុន្តែគេមិនមែនយកពេញមួយថ្ងៃទេគឺយើងដកតែមួយផឹកទេដល់ពេលថ្ងៃឡើងពួកខ្ញុំទៅដកខ្ទឹមអាខ្ទឹមចងជាពុទ្ធរីដុំដុំនឹងវិញហើយគាត់ចេញទៅទីផ្សារម៉ួយគាត់2 3កន្លែងចូលមកយកចាំធ្វើកសកម្មនៅស្រុកគេបងប្អូនបើសិនបើយើងដាំបន្លែត្រូវជាមួយនឹងទីផ្សារគឺលក់បានថ្លៃអញ្ចឹងទៅតែបើគេដាំច្រើនយើងក៏ដាំគេក៏ដាំក៏យើងលក់បានតម្លៃធូរថ្លៃតាមនឹងដែរប៉ុន្តែទោះយ៉ាងណាក៏គេនៅតែមានទីផ្សារដែរអញ្ចឹងរលឹមស្រិចស្រិចពួកប្រុសប្រុសនេះគាត់កំពុងតែប្រមូលអាដុំធំធំនឹងដាក់អត្រាយកទៅដឹកហើយអ្នកដឹកនឹងត្រូវតែពាក់អាវភ្លៀងកុំឲ្យភ្លៀងវាជោគជាំគាត់កើតផ្ដាសាយកើតអីអញ្ចឹងណាបងប្អូននេះគឺជាជីវិតប្រចាំថ្ងៃរបស់ពួកខ្ញុំធ្វើការជារៀងរាល់ថ្ងៃបងប្អូនអើយការងារបើថាតកែគាត់ដាំខ្ទឹមអញ្ចឹងគឺដកតែខ្ទឹមរាល់ថ្ងៃថ្ងៃណាក៏ខ្ទឹមថ្ងៃណាក៏ខ្ទឹមរយៈនេះមួយអាទិត្យនេះគឺភ្លៀងចង់រាល់ថ្ងៃបងប្អូនដល់ពេលអញ្ចឹងពួកខ្ញុំធ្វើការរៀងតិចសាច់តិចមកវាអត់សោះក្តៅខ្លាំងហើយណាមួយឆ្នាំនេះតកែនាងខ្ញុំពេលខែក្តៅនោះគាត់ដាំខ្ទឹមគ្រប់រងទាំងអស់និយាយទៅហៅស៊ឺរបស់នាងខ្ញុំគ្រប់រងទាំងអស់សិតតែខ្ទឹមប៉ុន្តែដោយសារតែគាត់មានទីផ្សារមានម៉ួយរបស់គាត់អាធំក៏យកអាវាចវ៉ាច់មិនក៏ម៉ួយគេមកយកអញ្ចឹងណាបងប្អូនដល់ពេលវាច្រើនពេកអញ្ចឹងយើងដកអត់តន់ទេព្រោះខ្ទឹមវាវែងវែងលឿនដែរអញ្ចឹងនេះពួកខ្ញុំក៏បានថែមម៉ោងពេលល្ងាចមួយថ្ងៃ2ម៉ោងតកែឲ្យថែមហើយសប្តាហ៍មុននឹងតកែឲ្យថែមបានថ្ងៃសៅរ៍មួយថ្ងៃដែរប៉ុន្តែសប្តាហ៍នេះគឺគាត់អត់បានឲ្យថែមទេដោយសារតែប្រពោះគាត់ហត់ពេកអញ្ចឹងទៅគាត់ថាគាត់អត់ថែមទេសប្តាហ៍នេះដល់ពេលអញ្ចឹងពួកខ្ញុំបានតែថែមពេលល្ងាច2ម៉ោង2ម៉ោងគ្រាន់បានលុយចាយអញ្ចឹងណាបងប្អូនទិញម្ហូបទិញអីអញ្ចឹងមិនមែនមានតែមួយកន្លែងទេយើងត្រូវតែជិះឡានទៅកន្លែងមួយទៀតដើម្បីដកខ្ទឹមបន្តទៀតអញ្ចឹងណាបងប្អូនហើយជិះឡានទៅកន្លែងមួយទៀតហ្នឹងពួកខ្ញុំក៏ដល់ពេលអាហារថ្ងៃត្រង់ញ៉ាំបាយហើយបានបន្តធ្វើការជាមួយនឹងកូនតកែគាត់អ្នកដឹកទៅអញ្ចឹងណាបងប្អូនហើយព
ួកខ្ញុំជិះលើឡានអញ្ចឹងទៅជាមួយនឹងផផទៅជាមួយដែរឥឡូវតកែនាងខ្ញុំនឹងកំពុងផ្ដែផ្ដាំអីទេព្រោះអីយើងត្រូវជិះឡានទៅប្រហែលជាដូចជា10នាទីជាងទេបងប្អូនហើយផផហ្នឹងក៏ទៅជាមួយដែរហើយនេះក៏ជាទេសភាពនៅចិត្តកលែងការងាររបស់នាងខ្ញុំហ្នឹងព្រមទៅចតនៅតាមផ្លូវខ្ញុំហ្នឹងគាត់ប្រាប់កូនផគាត់អីទេថាឲ្យរៀបចំកលែងអញ្ចឹងណាបងប្អូននេះតាមផ្លូវជិះទៅកន្លែងធ្វើការមួយទៀតហើយព្រោះកន្លែងការងារមិនមែនមានតែមួយទេណាបងប្អូនកំពុងតែនាំគ្នាអញ្ជូនបាយដើម្បីញ៉ាំបាយពេលអាហារថ្ងៃត្រង់តែធ្វើការនៅមកកន្លែងទៀតនេះគឺដីតកែរបស់នាងខ្ញុំផ្ទាល់គាត់ទិញអញ្ចឹងណាមិនមែនជួលទេបើថាកន្លែងមុនហ្នឹងគឺគាត់ជួលកន្លែងនេះគឺដីរបស់គាត់គាត់ទិញផ្ទាល់របស់គាត់ដែលគាត់ធ្វើហោស៊ឺខាងកសិកម្មមិនមែនគាត់មានដីផ្ទាល់ខ្លួនទាំងអស់ទេបងប្អូនពីច្រើនគាត់អាចជួលគេដែរខ្លះក៏គាត់មានផ្ទាល់ខ្លួនអញ្ចឹងទៅ